ជួយកូនស្រីខ្ញុំផងជួយខ្ញុំផងមួយសន្ទុះមុននេះនៅលើដំបូលផ្ទះ Casey និង Kelly កំពុងជក់បារីបុរសម្នាក់រត់សម្ដៅទៅផ្ទះភ្លើងដោយដឹកកូនស្រីតូចរបស់គាត់សុំជំនួយពួកគេទាំងពីរនាក់បានរអិលចុះពីលើជណ្ដើរហើយស្រែកហៅពេទ្យគេដាក់ក្មេងស្រីនោះឲ្យរៀបស្មើឈាមបានហូរចេញពីភ្នែករបស់ក្មេងស្រីបុរសនោះបាននិយាយថាកូនស្រីរបស់គាត់បានហូបសាច់ឆ្កែក្តៅហើយក៏មានរឿងនេះកើតឡើងចៅសិនបាននិយាយថានាងកំពុងថប់ដង្ហើមហើយនាងប្រហែលជាកំពុងព្យាយាមក្អកដែលបណ្ដាលឲ្យសរសៃឈាមផ្ទុះបុរសនោះបារម្ភថាតើនាងអាចពិការភ្នែកឬអត់ចៅសិនបាននិយាយថាពួកគេត្រូវការឲ្យនាងដកដង្ហើមម្ដងទៀតជាមុនសិនពេលនោះ Sylvie បាននាំកម្លាំងដើម្បីព្យាយាមយកវត្ថុដែលនៅក្នុងបំពង់របស់ក្មេងស្រីចេញនាងមានការប្រុងប្រយ័ត្នខ្លាំងខ្លាចរបួសបំពង់ប៉ុន្តែសំណាងល្អឆ្កែក្តៅត្រូវបានយកចេញដោយជោគជ័យនៅទីបញ្ចប់ក្មេងស្រីចាប់ផ្ដើមដកដង្ហើមម្ដងទៀតឪពុកមានអំណរគុណជារៀងរហូតហើយបាននិយាយថាខ្ញុំឃើញអ្នករាល់គ្នារត់តាមផ្លូវជារៀងរាល់ថ្ងៃខ្ញុំនឹងមិនត្អូញត្អែអំពីស៊ីរ៉ែនទៀតទេយើងអាចជួយបានក្មេងស្រីអាយុ6ឆ្នាំម្នាក់អង្គុយលើដីគ្រូបាននិយាយថានាងបានដួលពេលកំពុងហាត់រាំហើយនាងមិននិយាយអ្វីមួយម៉ាត់គ្រូពេទ្យបានព្យាយាមទំនាក់ទំនងជាមួយក្មេងស្រីប៉ុន្តែបានរកឃើញថាការឆ្លើយតបរបស់នាងយឺតខុសប្រក្រតីជាមួយនឹងការដកដង្ហើមខ្សោយបន្តិចក្នុងពេលតែមួយពេលនេះមិត្តរួមថ្នាក់មកពីថ្នាក់រាំរបស់នារីម្នាក់បានមកជិតភ្ញាក់ផ្អើលក្មេងស្រីអាយុ6ឆ្នាំស្រវឹងស្រា Sylvie បានដាក់សម្ប៉ែតរបស់នាងយ៉ាងឆាប់រហ័សដោយរៀបចំដើម្បីចាប់ផ្ដើមបង្ហូរទឹកតាមសរសៃប៉ុន្តែអ្វីបានប្រែក្លាយកាន់តែអាក្រក់ទៅសរសៃឈាមបានផ្ទុះនៅពេលបញ្ចូល Jimmy បានវាស់សម្ពាធឈាមរបស់នាងយ៉ាងរហ័សដែលមិនស្ថិតក្នុងតារាងវាច្បាស់ជាមិនមែនជាបញ្ហាគ្រឿងស្រវឹងទេរំពេចនោះក្មេងស្រីនោះចាប់រំលោភយ៉ាងសាហាវអ្នកទាំងពីរត្រូវចាប់នាងដោយកម្លាំងនិងត្រូវការជំនាញដើម្បីគ្រប់គ្រងការរឹបអូសប៉ុន្តែដោយមានសម្ពាធឈាមឡើងខ្ពស់បែបនេះពួកគេនឹងត្រូវធ្វើការហាត់ប្រាណFelisa បានចំណាយប្រាក់$1,000 លើខ្សែដៃ Lucky Charm មួយថ្ងៃបន្ទាប់ពីនាងដាក់វានៅលើ chandelier ដែលពីលើរបស់នាងស្រាប់តែធ្លាក់មកក្រោមជំនួយការរបស់នាង Alexis បានស្រែកដោយភិតភ័យអ្នកពន្លត់អគ្គិភ័យបានមកដល់ហើយបានរកឃើញថា Felicia នៅមានជីវិតនៅឡើយទោះបីជា chandelier បានខ្ទាស់នាងយ៉ាងរឹងមាំក៏ដោយកំណាត់ដ៏មុតស្រួចនៃ chandelier បានទម្លុះជ្រៅទៅក្នុង Adbox ព្យាយាមលើកវាប៉ុន្តែវានឹងរលចូលគ្មានជំរឿអ្វីក្រៅតែពីកាត់ចេញម្ដងមួយបន្ទាប់ពីការត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់អ្នកពន្លត់អគ្គិភ័យបានរកឃើញថា Felisa មិនមានរបួសជ្រៀតចូលទេដោយអភូតហេតុសត្វស្លាប់ទាំងអស់បាននឹកដល់រូបកាយរបស់នាងមានតែរបួសនៅខាងក្រោយក្បាលប៉ុណ្ណោះមុខរបួសបានហូរឈាមច្រើនប៉ុន្តែវាបានចេញទៅឆ្ងាយមិនសូវធ្ងន់ធ្ងរជាងវាមើលទៅ Felisa ត្រូវបានគេជឿជាក់ថាខ្សែដៃបានការពារនាងបើគ្មានវានាងជឿថានាងនឹងត្រូវបានស្គីវឈាមបានសួរថាតើនាងមានការជឿចាប់ឬទេ Felisa បាននិយាយថានាងមានអារម្មណ៍គ្មានអ្វីទាំងអស់នេះមិនមែនជាសញ្ញាល្អទេនាងប្រហែលជារងរបួសឆ្អឹងខ្នងឈាមបានដកនាងចេញស្បែកជើងហើយចាប់ជើងស្ដាំរបស់នាងតិច Felisa ផ្ទុះសំណើចនេះជាការល្អចុះហត្ថលេខាលើជើងស្ដាំរបស់នាងនៅតែមានអារម្មណ៍បន្ទាប់មកគាត់បានចាប់ជើងឆ្វេងរបស់នាងលើកនេះនាងមិនមានអារម្មណ៍អ្វីទាំងអស់ឆ្អឹងខ្នងរបស់នាងអាចរងរបួសហើយនាងត្រូវការប្រញាប់ទៅមន្ទីរពេទ្យដើម្បីធ្វើការវិតម្លៃបន្ថែមអ្នកពន្លត់អគ្គិភ័យបានគ្រប់នាងដោយភួយហើយចាប់ផ្ដើមកាត់តាមចង្កឹះភ្លើងនៅពេលដែលការកាត់ត្រូវបានបញ្ចប់ពួកគេយកចេញ chandelier ដោយប្រុងប្រយ័ត្នជាមបានសួរថាតើនាងមានអារម្មណ៍យ៉ាងណានៅពេលនោះ Felisa បាននិយាយថានាងអាចមានអារម្មណ៍ឈឺចាប់ខ្លាំងនៅជើងឆ្វេងរបស់នាងនេះជាសញ្ញាដ៏មានជោគជ័យរបួសឆ្អឹងខ្នងរបស់នាងប្រហែលជាមិនធ្ងន់ធ្ងរទេឬវាគ្រាន់តែជាការសង្កត់សរសៃប្រសាទពីចង្គៀង Alexis ស្រែកដោយភាពធូរស្បើយដោយប្រកាសថាវាច្បាស់ជាខ្សែដៃដែលដំណើរការវេទមន្តរបស់វាបុរសម្នាក់បានគូសក្រមួនក្តៅមួយកំពប់ចំមុខស្ត្រីដោយដឹងពីបញ្ហាធ្ងន់ធ្ងរដែលគាត់បានបង្កបុរសនោះបានរត់គេចខ្លួនយ៉ាងលឿនដោយទុកនាងចោលប៉ុន្មាននាទីក្រោយមកបុគ្គលិកបានមកដល់កន្លែងកើតហេតុហើយរន្ធត់ចិត្តជាខ្លាំងចំពោះអ្វីដែលនាងបានឃើញក្រមួនបានរឹងរួចហើយរារាំងច្រមុះនឹងមាត់ស្ត្រីទាំងស្រុងភ្លាមនោះក្រុមគ្រូពេទ្យបានមកដល់ពេលគេឃើញខ្សែដៃដែលធ្លាប់ស្គាល់នៅដៃនាងគេស្រឡាំងកាំងតើនេះមិនមែនជា Felisa ដូចគ្នាដែលបានគេចផុតពីចង្គៀងដែលធ្លាក់ចុះកាលពីប៉ុន្មានថ្ងៃមុនមែនទេពួកគេបានធ្វើឲ្យ Felisa ស្ងប់ស្ងាត់ភ្លាមពេលនាងបានធូរស្បើយហើយហេនក៏យកស្បែកក្បាលមកបាក់ជុំវិញមាត់នាងយ៉ាងប្រុងប្រយ័ត្នប៉ុន្តែបញ្ហាមិនត្រូវបានដោះស្រាយទេបំពង់របស់នាងក៏ត្រូវបានស្ទះដោយក្រមួនដែលធ្វើឲ្យនាងមិនអាចដកដង្ហើមបានហេនបានយកបំពង់ផ្លូវដង្ហើមបញ្ចូលវាទៅក្នុងបំពង់របស់នាងថ្នមហើយដាក់របាំងអុកស៊ីសែនលើមុខរបស់នាងទីបំផុត Felisa អាចដកដង្ហើមម្ដងទៀតប៉ុន្តែនៅតែមានបញ្ហានៃក្រមួននៅលើមុខរបស់នាងវាទាមទារសីតុណ្ហភាព100 ដឺក្រេដើម្បីធ្វើឲ្យវាទន់ដែលមានន័យថានាងនឹងត្រូវបញ្ជូនទៅមន្ទីរពេទ្យក្រោយមកត្រឡប់មកវិញនៅស្ថានីយ៍ភ្លើងពួកគេបានរកឃើញអ្វីដែលត្រជាក់ខ្សែដៃបានបង្ហាញខ្លួននៅក្នុងរថយន្តសង្គ្រោះដោយគិតអំពីរបៀបដែល Felisa បានរួចជីវិតពីគ្រោះថ្នាក់ដ៏ចម្លែកចាប់តាំងពីទិញខ្សែដៃនោះជាមិនអាចអង្រួនការភ័យខ្លាចរបស់គាត់បានទេពេលនោះ Eddie ដើរមកគាត់បានកត់សម្គាល់ឃើញខ្សែដៃដែលដេកនៅទីនោះហើយឈោងទៅចាប់វាឈាមត្រូវបានគេបញ្ចុះបញ្ចូលខ្សែដៃត្រូវបានបណ្ដាសាហើយបណ្ដាសានោះអាចរីករាលដាលប៉ុន្តែ Eddie មិនបានទិញវាទេគាត់បានបោះស្រោមដៃរបស់គាត់ទៅម្ខាងហើយបានទៅយកវាពេលដែល Eddie ប៉ះខ្សែដៃអ្នកពន្លត់អគ្គិភ័យនៅក្បែរនោះបានរអិល
បានធ្លាក់ដល់ដីតើវាគ្រាន់តែជាការចែកដល់ទេឬពាក្យបណ្ដាសាបានរីករាលដាលមីងរបស់ឈីមកាន់តែស៊ីជម្រៅកាពីតេនបានស្រូបរាវលើដីហើយបានរកឃើញជនល្មើសរអិលជើងចាក់សាំងស្ត្រីរូបនេះមានស្នាមចាក់ដោយគ្រាប់គ្រីស្តាល់ចម្លែកណាស់អ្នកដែលនៅជុំវិញនាងស្រាប់តែបានដួលទៅនឹងដីផងដែរពេលរថយន្តពន្លត់អគ្គិភ័យមកដល់ក៏មានការភ័ន្តច្រឡំនេះគឺជាគ្រីស្តាល់ហាងមិនមានបំពង់បង្ហូរឧស្ម័នគ្មានសញ្ញានៃការលេចធ្លាយឧស្ម័នដូច្នេះតើអ្វីបានធ្វើឲ្យអ្នករាល់គ្នាដួលសន្លប់ជាការប្រសើរណាស់ពួកគេបានព្យាយាមធ្វើឲ្យយល់អំពីស្ថានភាពនេះអាវុធដែលបានចូលពោះស្ត្រីនោះចាប់បានការយកចិត្តទុកដាក់របស់ពួកគេនេះបើតាមម្ចាស់ហាងដែលដឹងខ្លួនវិញថាវត្ថុដែលចាក់ស្ត្រីគឺជាសមាសធាតុគីមីនៅពេលដែល